បាទយើងនៅតែផ្ដោតទៅលើពាក្យ 心態 បាទផ្នត់គំនិតដដែលបាទគឺនៅត្រង់ចំណុចបាទ18.2បាទ 心態 បាទផ្លាស់ប្ដូរផ្នត់គំនិតគឺផ្លាស់ប្ដូរលទ្ធផលបាទ改变心態就能改變結果បាទផ្លាស់ប្ដូរផ្នត់គំនិតគឺផ្លាស់ប្ដូរលទ្ធផលបាទជាងនៅក្នុងបណ្ដាញសង្គមក៏មានបាទក្មួយស្រីស្រីបាទចំនួនក្រោយហ្នឹងគាត់លើកឡើងថាបើស្រឡាញ់គាត់តលតលឲ្យលុយគាត់បាទព្រោះគាត់ទៅណាត់ជួបហ្នឹងគាត់មុជទឹកគាត់ស្លៀកពាក់អីចឹងទៅក៏វាអស់លុយដែរគាត់តែងខ្លួនអីចឹងទៅបាទហើយក្មួយក្មួយស្រីស្រីភាគច្រើនគាត់ថាគាត់មានដៃគូជីវិតហ្នឹងគឺយកគេមកដើម្បីធ្វើឲ្យជីវិតគាត់ប្រសើរឡើងអញ្ចឹងបើយកគេមកបើជីវិតគាត់មិនប្រសើរឡើងហ្នឹងគាត់យកមកទៅអីចុះយើងមានគិតអីថាយើងចូលទៅជីវិតគេហ្នឹងយើងមានធ្វើឲ្យជីវិតគេប្រសើរឡើងអត់បាទអាហ្នឹងឯងដែលវាជាបញ្ហាសង្គមបាទយើងគួរតែជួយគ្នាទៅវិញទៅមកបាទបំពេញចន្លោះខ្វះខាតគ្នាទៅវិញទៅមកបាទមិនទៅដាក់បន្ទុកទៅលើជនណាមួយឯងបាទគ្នាមានតិចគ្នាជួយតិចចឹងទៅគ្នាមានច្រើនគ្នាជួយច្រើនទៅបាទអាហ្នឹងឯងទៅបានគេហៅថាការរាប់អានឬមួយក៏ក្តីស្រឡាញ់បាទយើងមិនមែនចេះតែរុញសម្ពាធទៅលើខាងខាងទេបាទ改變心態បាទផ្លាស់ប្ដូរផ្នត់គំនិត就能改變結果គឺអាចផ្លាស់ប្ដូរលទ្ធផលបានបាទយើងមើលអ្នកខ្លះគាត់ក្រទេតែគាត់រស់នៅសប្បាយបាទគាត់សប្បាយមែនតើអ្នកខ្លះគាត់មានមានរាប់លានដុល្លារបាទតែជីវិតហ្នឹងគឺពោពេញទៅដោយបញ្ហាអាហ្នឹងហើយវាមកពី 心態 បាទផ្នត់គំនិតបាទ